សូមស្វាគមន៍មកកាន់ឆានែលប្រូខេអេតញ៉ាភាសាយុវជនថ្មីបាទសំឡេងនៅអត្តបទដកស្រង់ខ្លីៗចំនួន3មកជម្រាបជូនតាប្រិយមិត្តអ្នកស្ដាប់ដែលអត្តបទទី1គឺឲ្យសោកស្ដាយអតីតកីឡាករជម្រើសជាតិបាល់ទាត់ម្នាក់ក្នុងសាកម្ពុជាគាត់បានទទួលមរណភាពទៅហើយបាទប្រិយមិត្តបានទស្សនាក្នុងរូបថតហើយឃើញថាមានបងប្រុសម្នាក់ជាកីឡាបាល់ទាត់ជម្រើសជាតិទៅទៀត បាទលោកស្រីអពតិវីបាទសុកស្រីមុំអីនោះបាទឥឡូវនេះឃើញថាលោកស្រីមានកូនក្រមុំបាទរៀបការទៅហើយបាទសូមអបអរសាទរបាទទីទៀតយើងមកតាមដានលំអិតបន្ថែមអត្តបទទី3អាចដល់ចង់បានប្តីមួយក្រោយទិញផ្ទះវ័យកាន់តែជ្រេអីវ៉ាចង់បានអ្នកកាន់ដៃឆ្លងឆ្នាំពោលពាក្យបែបនេះបាទប្រិមិត្តបានស្គាល់ហើយតារាចម្រៀងស្រីវ័យក្មេងគឺកញ្ញាអីវ៉ាទទួលបានការចង់ដឹងចង់លឺទៅចាប់អារម្មណ៍ថាតើកញ្ញាដល់គូដល់ពេលណាបាទឥឡូវនេះស្រាប
ក្រុមសមាជិកជាទីស្រឡាញ់ជារៀងរហូតសឹងតែទទួលយកមិនបានដែលជាមិត្តម្នាក់ត្រូវបានលាចាកលោកទាំងវ័យក្មេងបែបនេះនេះបើយោងតាមប្រភពកម្ពុជាផុតសារបានអ្នកទាំងថាអ្នកដឹកនាំក្រុមជំរឿនចិត្តបាល់ទាត់ក្នុងសាលក្រុមកីឡាករនិងមន្ត្រីបុគ្គលិករបស់សហព័ន្ធកីឡាបាល់ទាត់កម្ពុជាទាំងអស់ សូមចូលរួមរំលែកទុកដល់ក្រុមដល់គ្រូសាស្ត្រប្របរលោកហេងសុកលីអតីតកីឡាករជំរឿនជាតិបាល់ទាត់កម្ពុជាក្នុងអំឡុងឆ្នាំ2018និង2019ដែលបានទទួលមរណភាពនៅវេលាម៉ោង 6:30 នាទីព្រឹកថ្ងៃទី 6 ខែធ្នូឆ្នាំ2022ដោយក្រោយពីលោកបានជួបឧបតហេតុគ្រោះថ្នាក់ចរាចរណ៍កាលពីរាត្រីថ្ងៃទី 14 ខែធ្នូឆ្នាំ2022ប្រហែលម៉ោង 11:00យប់នៅចំណុចភ្លើងស្តុបអង្គតាមិញផ្លូវ2004 បន្ទាប់ពីលោកចាក់ចេញធ្វើការពីទីលានដោនថោនស្ពតត្រឡប់ទៅផ្ទះវិញយើងនឹងចងចាំនៅអ្វីគ្រប់យ៉ាងដែលគាត់បានលះបង់រួមចំណែកជួយដល់កីឡាបាល់ទាត់ក្នុងសាររបស់ជាតិយើងនេះពេលកន្លងមកសូមឲ្យមានអ្នកខណ្ឌលោកហេងសុកលីបានសម្រាកទៅកាន់ទីឋានដ៏សុខថ្មីមួយទៀតកុំបីគ្មានគ្នាឡើយយ៉ាងណាក្តីខ្ញុំបាទក៏សូមចូលរួមលើកទុកដល់ក្រុមគ្រួសារនៃសព នឹងសូមឲ្យមានអ្នកខណ្ឌគាត់បានទៅកាន់ឋានសុខណាដែលប្រិមិត្តនេះគឺតាក់ទងនឹងកីឡាករហេងសុកលីបាទដែលជាកីឡាករជម្រើសជាតិ3មួយរូបលោកបានទទួលមរណភាពទៅហើយបាទដោយសារតែគ្រោះថ្នាក់ចរាចរណ៍ទៀតហើយបាទចឹងបានថាគ្រោះថ្នាក់ចរាចរណ៍បាទកើតឡើងជារៀងរាល់ថ្ងៃមកជារៀងតាមដងផ្លូវមិនថាវ័យចាស់ក្មេងនោះទេគួរឲ្យអាសូរណាស់អគុណប្រិមិត្តសូមបញ្ចប់នៅអត្ថបទនេះហើយយើងមកតាមដាននៅអត្ថបទមួយទៀត សំខាន់ណាស់ចំយ៉ាស្ងាត់ស្ងាត់តារាសម្ដែងជើងចាស់អំឡុងឆ្នាំកៅសិបអ្នកនាងកៅកល្យាណមានកូនស្រីពេញក្រមុំចូលរោងការបាត់ទៅហើយជាពិសេសមានតារាល្បីល្បីជាច្រើនចូលរួមថែមទៀតផងមហាជនជាពិសេសអ្នកស្គាល់ជាចមិនខានកំពុងតារាសម្ដែងក្នុងអំឡុងឆ្នាំ1906ដល់1906កៅសិបគឺអ្នកនាងកៅកល្យាណនោះសប្ដងថ្ងៃអ្នកនាងមានកូនចំនួន2នាក់ស្រីម្នាក់និងប្រុសម្នាក់ កូនស្រីមានឈ្មោះថាកែវឡាវិញអាយុ20ឆ្នាំនិងកូនប្រុសមានឈ្មោះថាកែវរ៉ាញូអាយុ13ឆ្នាំថ្មីៗនេះអ្នកប្រើប្រាស់បណ្ដាញសង្គម Facebook ជាច្រើនមានការចាប់អារម្មណ៍ជាខ្លាំងក្រោយឃើញសម្រស់កូនអ្នកទាំងពីររបស់អ្នកនាងកែវកល្យាណពិតជាមានសម្រស់ស្រស់ស្អាតនិងសង្ហាខ្លាំងណាស់អតីតតារាសម្ដែងរូបនេះក៏បានបង្ហោះរូបភាពកូនទាំងពីរនាក់របស់ខ្លួនដោយភ្ជាប់សារបញ្ជាក់ថា បណ្ដោចិត្តរបស់ម៉ាក់ទាំងពីរក្នុងនោះក៏មានអ្នកចូលខមមិនថាម៉ាក់ឡើងក្មេងកូនធំធំហើយបងមានម្នាក់ទៀតបានបន្ថែមថាបានកូនត្រីស្រស់ស្អាតមែនតែនដោយកូនកាត់អញ្ចឹងនៅបន្តអត់ទេអ្នកខ្លះបានបន្ថែមទៀតថាមានកូនប្រុសស្រីធំធំហើយស្អាតទៀតម្នាក់ទៀតបន្តឡើងថាឡើងកំឡោះស្ដូកឆ្នាំទៅទៅចោះបងចំណែកឯម្សិលមិញនៅថ្ងៃទី15ខែធ្នូឆ្នាំ2022កែវឡាវិញដែលជាកូនត្រីកែវកល្យាណដែលជាកូនត្រីរបស់អ្នក
ក្នុងឱកាសនោះដែរតារាចម្រៀងដ៏ល្បីឈ្មោះសកលនីសាបានចូលរួមផងដែរដោយបានប្រាប់ថាព្រឹកមិញនេះឆ្លៀតចូលរួមអាពាហ៍ពិពាហ៍ប្អូនស្រីឡាវិញត្រូវជាកូនស្រីរបស់រៀមច្បងកែវកល្យាណលោកវ៉ៃសំអាតបានបន្ថែមថាមង្គលការកូនស្រីអតីតតារាសម្ដែងស្រីដ៏ល្បីឈ្មោះកែវកល្យាណ
មួយស្រីក៏ជាតារាសម្តែងវ័យក្មេងដែលមានរូបសម្រស់មិនចាញ់អ្នកម្ដាយឡើយកែវឡាវិញស្ថិតនៅក្នុងបរិយាកាសដ៏សែនលេចរាយនៅឈុកមាសវេតឌីងហលក៏មានតារាល្បីៗជាច្រើនរូបបានចូលរួមអបអរផងដែរមានដូចជាអ្នកពេកមីអ្នកនាងកតុតារាចម្រៀងសម្លេងផ្អែមអ្នកនាងសកលនីតាលោកហ្វៃសំអាងតារាកំប្លែងសំពូលីតានិងមានតារាសិល្បៈល្បីៗជាច្រើនរូបទៀតដែលមិនអាចរៀបរាប់បានបាទប្រិយមិត្តនេះគឺតាក់ទងនឹងការចាប់អារម្មណ៍ ແລະກົ້ນໄສດາຣາສັມດែងບາດឆ្នាំ1808ບາດກາຍຊັບຄືນັກນຽງກາວກົນຈານບາດເຄີນຖ້າມີກົ້ນໄສປິ່ນກະມົມບາດປິ່ນກຳລາຄືນຖ້າກົ້ນໄສບານເຈົ້າລົງກາຕາໃຫ້ບາດຫມົດສະອາດແມ່ນແຕ່ນອະຄຸນປະຍິດໂຕມາຈັບໃນອັດຕະບັດນີ້ໃຫ້ເຈົ້າມາຕາມດານໃນອັດຕະບັດມື້ທີອ້າຍດອລຈອງບານປະໄດມួយກ້າວຕິ່ງພະແທໄວ້ກັນຕາໄຊອີ່ວ່າຈອງບານແນກກັນໄດ້ຊ່ອງឆ្នាំຄືໂປຖ້າອີ່ວ່າໄດ
long chnam people on top, Mumle. មកដល់ពេលបច្ចុប្បន្នអីវ៉ាក៏នៅតែមានប្រជាប្រិយភាពខ្លាំងដដែលក្រឡេកមកមើលជីវិតឯកជនរបស់តារាស្រីដ៏មានមានស្រុកកំណើតនៅឯខេត្តកំពង់ស្ពឺរូបនេះវិញឃើញថាពីមួយថ្ងៃទៅមួយថ្ងៃនាងនៅតែប្រើជីវិតយ៉ាងសាមញ្ញបំផុតនៅឯស្រុកកំណើតរបស់នាងហើយមិនមានការផ្លាស់ប្ដូរមកប្រើជីវិតហឺហានៅទីក្រុងដោយតារាដទៃនោះឡើយដោយឡែកការពីពេលថ្មីៗនាងបានធ្លាក់ខ្លួនឈឺហើយពេលងើបពីឈឺស្រាប់តែនាងបានទម្លាយរឿងតស
ឆ្នាំនេះជូនកាដូប្តីឲ្យខ្លួនឯងមួយទៀតនោះបង្ហោះភ្ជាប់ជាមួយនឹងរូបថតខ្លួនកំពុងឈរមកផ្ទះកំពុងសាងសង់អ៊ីវ៉ាបានពោលពាក្យថា 12 ឆ្នាំដើម្បីគ្រួសារឆ្នាំនេះជូនកាដូឲ្យខ្លួនឯងមួយឆ្នាំក្រោយសូមជូនកាដូជាប្តីឲ្យខ្លួនឯងមួយទៀតហាហាបន្ថែមលើនេះនៅថ្ងៃទី 6 ខែធ្នូឆ្នាំ 2022 អីវ៉ាបានបង្ហោះរូបថតរបស់ខ្លួនឯងនៅឆ្នេរសមុទ្រជាច្រើនសញ្ញាក់អបអមដោយសារបញ្ជាក់ពីការចង់បានអ្នកកាន់ដៃឆ្លងឆ្នាំថាចង់មានអ្នកកាន់ដៃមើលកំជ្រួចឆ្លងឆ្នាំសង្ឃឹមថាកញ្ញានឹងរកបានដៃគូដ៏ស័ក្តិសមក្នុងពេលឆាប់ៗអរគុណប្រិមិត្តសម្រាប់ការតាមដាននៅអត្ថបទខ្លីទាំងពីរនេះ